មនុស្សដែលចូលមកបោកប្រាស់ស្នេហារបស់អ្នកចាឬក៏មកលេងសើចនឹងអារម្មណ៍របស់អ្នកចាអញ្ចឹងបងប្អូនជាទីស្រឡាញ់អរគ្នាបងប្អូនមានន័យថានៅក្នុងโลกនេះចាសម័យនេះគឺជាសម័យនៃបច្ចេកវិទ្យាអញ្ចឹងម្ដងសិទ្ធិការតែងតែចែករំលែកឲ្យបងប្អូនចេះស្រឡាញ់ខ្លួនឯងឲ្យបានច្រើនទើបបងប្អូនមិនកើតទុកមិនឈឺចាប់ចំពោះរឿងស្នេហាចាអញ្ចឹងកាលណាដែលយើងស្រឡាញ់ខ្លួនឯងបានច្រើនគឺយើងមើលថែទាំងផ្លូវកាយនិងផ្លូវចិត្តចាអញ្ចឹងចំណុចខ្លះៗដែលម្ដងសិទ្ធិការចែករំលែកមិនថាត្រូវទាំងអស់ទេតែបងប្អូនសង្កេតមើលចាអានេះក៏ជាខ្ញុំឆ្លងកាត់ផ្ទាល់ដូចគ្នាចាដែលជាប័ណ្ណពិសោធន៍ដែលខ្ញុំមិនខ្លាចក្នុងការយកមកចែករំលែកជូនទៅកាន់បងប្អូនអរគ្នាទេក៏ប៉ុន្តែមិនមានផលប៉ះពាល់សម្រាប់ម្ដងសិទ្ធិការព្រោះខ្ញុំចេះស្រឡាញ់ខ្លួនឯងចាពេលដែលគេចូលមកដល់ដំបងបងប្អូនអរគ្នាចាមួយថ្ងៃនឹងខលមកយើងតែមកយើងហើយផ្ញើសារមកយើងញឹកញាប់ចាញឹកញាប់មែនតែនចាធ្វើឲ្យយើងតាក់ទាញចំណាប់អារម្មណ៍របស់យើងអញ្ចឹងរយៈពេល2ខែទៅ3ខែចា2ខែទៅ3ខែចាអញ្ចឹងមនុស្សស្រីបើកាលណាយើងនិយាយចាយើងនិយាយគ្នាយូរទៅវានឹងមានដាក់ចិត្តយ៉ាងតិចក៏5%ចាអញ្ចឹងខ្ញុំតែងតែប្រាប់ខ្លួនឯងខ្ញុំមិនដាក់ចិត្តស្រឡាញ់បុរសណាដែលមិនទាន់ខ្លាចជាស្វាមីរបស់ខ្ញុំឲ្យច្រើនទេអានេះសម្រាប់ខ្ញុំព្រោះខ្ញុំចេះស្រឡាញ់ខ្លួនឯងចាអញ្ចឹងណាបងប្អូនអរគ្នាចាអញ្ចឹងពេលរយៈពេល3ខែទៅ4ខែបងប្អូនអរគ្នាគាត់ចាប់ផ្ដើមរសាយចារសាយនេះហើយជាក្តីស្រឡាញ់ឬក៏ក្តីស្នេហាដែលបោកប្រាស់ចាគាត់ចាប់ដើមទុកសារហ្នឹងពេលដែលគាត់ឆាតមកម្ដងល្ងាចឡើងបានគាត់ឆាតមកទៀតចាជួនកាលធម្មតាពេលដែលយើងគាត់ខលមកយើងពេលដែលយើងខលអត់បានលើកចាយើងក៏ត្រូវតែខលទៅវិញហើយធម្មតាយើងបាននិយាយគ្នាតំណែងគ្នាហើយអញ្ចឹងចាអូខេអញ្ចឹងយើងក៏ចាប់ដើមឆាតទៅចាឆាតទៅគាត់ក៏មិនមើលសាររបស់យើងដែរអញ្ចឹងយើងចាប់ដើមដឹងភ្លាមមនុស្សស្រីមានញាណទី6បងប្អូនអរគ្នាអារម្មណ៍របស់យើងឲ្យដឹងហើយអារម្មណ៍នឹងគឺជាអារម្មណ៍ដែលការពិតបំផុតចាបងប្អូនទាំងអស់គ្នាចូលជឿជាក់ទៅលើអារម្មណ៍ខ្លួនឯងនៅពេលអារម្មណ៍ដែលយើងថាអូក្តីស្រឡាញ់មួយនេះមិនពិតប្រាកដទេចាអញ្ចឹងបងប្អូននឹងមិនអាចគេខលសំបីតែមួយថ្ងៃ2ម៉ោងអីចង់នៅមើលវីដេអូនៅមើលមុខយើងអញ្ចឹងណានិយាយទៅថើនគេហៅថាស្នេហាដូចរត់ភ្លើងឬក៏ដោយរន្ទះបាញ់មានន័យថាគឺតក់កហល់ចាគឺតក់កហល់ក៏ប៉ុន្តែសម្រាប់យើងជាមនុស្សស្រីដោយសារតែយើងវ័យប៉ុណ្ណេះយើងឆ្លងកាត់ចាបទពិសោធន៍នៃជីវិតច្រើនយើងមិនជ្រើមជ្រួលយើងមិនតូទុននឹងស្នេហានឹងក្តីស្រឡាញ់ពេកទេបងប្អូនចាយើងដឹងថាមនុស្សប្រុសដែលស្រឡាញ់យើងពិតប្រាកដឬមិនពិតប្រាកដយើងឆាប់ដឹងចាយើងឆាប់ដឹងបងប្អូនអរគ្នាអញ្ចឹងបានខ្ញុំថាមនុស្សស្រីបើមានក្តីស្រឡាញ់ចំពោះខ្លួនឯងមនុស្សស្រីនោះអត់ងាយឈឺចាប់ទេចាអត់ងាយឈឺចាប់ទេយើងឆាប់ដឹងតន់អញ្ចឹងណាបងប្អូនអរគ្នាចាអញ្ចឹងតាគេចេញទង្វើមកចាមួយថ្ងៃឆាតមកម្ដងហើយពេលដែលយើងឆាតទៅទុកឆាតយើងចោលអានោះជាសញ្ញាឲ្យដឹងថាมันអាចបន្តទៅមុខបានទេបងប្អូនអញ្ចឹងចាំការម្ដាមសិទ្ធិការគឺជាមនុស្សម្នាក់ដែលលឿនចាគឺប្លុកចោលតែម្ដងចាំមិនទុកទេព្រោះខ្ញុំមិនចូលចិត្តចំណាយពេលវេលាទៅលើរឿងអត់ប្រយោជន៍ទេអានេះសម្រាប់ខ្ញុំបើសិនតែខ្ញុំដឹងថាអូខេហើយខ្ញុំក៏មិនចូលចិត្តយកអារម្មណ៍របស់ខ្ញុំទៅលេងសើចនឹងអ្នកដទៃចាបើចូលមកបើមើលតំណងខ្ញុំប្រាប់ថាអូខេសាកល្បងមើលចិត្តគ្នាតែបើមិនតំណងខ្ញុំប្រាប់ថាអ្វីរបស់យើងមិនត្រូវគ្នាទេមិនចាំបាច់តាក់ទងគ្នាអានេះសម្រាប់ខ្ញុំហ៊ាននិយាយស្មោះត្រង់តែអញ្ចឹងតែម្ដងចាខ្ញុំមិនធ្វើបាបទឹកចិត្តអ្នកដទៃហើយខ្ញុំមិនចំណាយពេលវេលារបស់ខ្ញុំឲ្យខាតប្រយោជន៍ដែរព្រោះអីពេលវេលាមួយថ្ងៃទៅមួយថ្ងៃគឺមានតម្លៃណាស់បងប្អូនចាខ្ញុំមិនយកទៅខាតពេលវេលារបស់ខ្ញុំទេព្រោះខ្ញុំជាមនុស្សម្នាក់ដែលមានគោលដៅលើជីវិតចាខ្ញុំមានក្តីសុបិនរបស់ខ្ញុំចឹងខ្ញុំធ្វើអ្វីទៅតាមក្តីសុបិននៃគោលបំណងរបស់ខ្ញុំចារឿងណាដែលមិនប្រយោជន៍គឺខ្ញុំកាត់ចោលតែម្ដងអានេះសម្រាប់ខ្ញុំតែដោយសារខ្ញុំជាមនុស្សម្នាក់ដែលមានក្តីស្រឡាញ់ចឹងបងប្អូនអ្នកគ្នាចូលសង្កេតមើលតើស្នេហារបស់បងប្អូនអ្នកគ្នាពិតប្រាកដឬមិនពិតប្រាកដចាគឺមនុស្សអត់នៅបានយូរទេចាព្រោះមនុស្សនឹងលៀតរឿងរបស់ខ្លួនឯងចឹងមិនថាយើងស្រឡាញ់គ្នាមិនចាំបាច់សម្ដែងអត្តចរិតទេចរិតយើងបែបណាគេព្រមទទួលក៏អូខេមិនព្រមទទួលក៏មិនចាំបាច់សម្ដែងចាអញ្ចឹងចរិតពិតគឺជាចរិតពិតគេស្រឡាញ់យើងជាយើងស្រឡាញ់គេជាគេចាតែបើមិនបន្តបានបងប្អូនចាគឺប្លុកចោលតែម្ដងមិនទុកនៅឲ្យខាតពេលវេលាចាឃ្លីបវីដេអូមួយនេះមានប៉ុណ្ណឹងបងប្អូនចូលសង្កេតមើលតើមានដែរឬក៏អត់ចា